សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ការសម្រាយភាពបញ្ចប់របស់រឿង Account មរណៈមុននឹងចូលទៅដល់ការសម្រាយសាច់រឿងភាពបញ្ចប់ admin ចង់ពឹងឲ្យអ្នកទាំងអស់គ្នាជួយធ្វើការចុច like Subscribe និងបើកសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗរាល់ពេល admin ធ្វើការ upload ដោយនេះដើម្បីកុំឲ្យខាតពេលវេលាយូរតោះទៅតាមដានការសម្រាយសាច់រឿងទាំងអស់គ្នា។ នៅក្នុងឈុតអតីតកាលបែនបានអបអរសាទរនៅពេលដែលគេមានអ្នកគាំទ្ររហូតទៅដល់8000នាក់ប៉ុន្តែគេគិតថារូបសម្រស់របស់គេនឹងរុះរួយទៅតាមពេលវេលាហើយគេចង់ឲ្យវាស្ថិតនៅជារៀងរហូតក្នុងអំឡុងពេលថតរូបជួបជុំគ្នាបែនបានឈរពាំងមិត្តភ័ក្តិនិងធ្វើកាយវិការចម្លែកចម្លែកលោកគ្រូម្នាក់បានប្រាប់គេឲ្យធ្វើចរិតដូចអ្នកទូទៅប៉ុន្តែគេបានប្រាប់អ្នកថតរូបថាឲ្យគាត់ថតរូបគេតែម្នាក់ឯងទៅវិញគ្រប់គ្នាដឹងច្បាស់ថាគេជាមនុស្សចម្លែកវ៉ាការីគិតថាពួកគេគួរតែដេញគេម្នាក់នេះចេញពីថ្នាក់ប៉ុន្តែណាន់សូពន្យល់គាត់ថាគាត់នៅមានជំនឿចិត្តលើគេក្នុងអំឡុងពេលបំពេញបេសកកម្មបែនបានឃើញសាកសពស្ត្រីម្នាក់គេក៏ដឹងថាមនុស្សម្នាក់មិនអាចគេចផុតពីសេចក្តីស្លាប់ឡើយដូច្នេះសម្រស់របស់គេក៏មិនអាចថិតថេររហូតផងដែរគេបានសួរអ្នកគាំទ្រថាហេតុអ្វីបានជាសម្រស់ត្រូវបាត់បង់តាមពេលវេលាហើយគេចាប់ផ្ដើមសង្ស័យថាតើមានការវាយតម្លៃដែរឬទេប៉ុន្តែគេដឹងថាគ្មាននរណាយល់ពីគេឡើយរំពេចនោះគេទទួលបានសារពីខេគេបានដឹងថាបែនចង់បានសម្រស់ជាអមតៈគេនឹកឃើញការនោះដែលណាន់សូប្រាប់គេឲ្យរាយការណ៍អំពីខេតកតងមកប៉ុន្តែគេគិតថាមានតែខេម្នាក់គត់ដែលយល់ពីគេដូច្នេះគេសម្រេចចិត្តមិនរាយការណ៍ហើយចាប់ផ្ដើមជជែកគ្នាជាមួយខេវិញយប់មួយនៅថ្ងៃប្រកួតខេបានសួរបែនថាតើចង់ចូលរួមជាមួយគេដែរឬទេបែនគិតថាខេធ្វើឲ្យសម្រស់គេនៅអមតៈដូចនេះគេក៏យល់ព្រមក្នុងអំឡុងពេលប្រកួតត្រឡប់មកពេលបច្ចុប្បន្នវិញសូជីបានបោកទង្គិចទៅនឹងដីប៉ុន្តែបែនបានដឹងថាគេមិនទាន់ស្លាប់នោះទេព្រោះគេបានប្រើរបាំងភ្លើងដើម្បីការពារខ្លួនរបាំងនោះបានការពារមិនឲ្យគេកកស្លាប់ប៉ុន្តែបែនដឹងថាវាស៊ីថាមពលវិញ្ញាណខ្លាំងណាស់ហើយគេបានអួតថាគេអភិវឌ្ឍខ្លួនឯងដោយមានថាមពលមិនចេះរីងស្ងួតមិត្តរួមថ្នាក់ម្នាក់កំពុងមើលការប្រយុទ្ធហើយពួកគេបានឮបែននិយាយថាគេនឹងសម្លាប់សិស្សឆ្នាំទី1ចោលទាំងអស់ពួកគេដឹងថាគេត្រូវតែបង្ក្រាបបែនប៉ុន្តែគ្មាននរណាមានកម្លាំងព្រោះអស់ថាមពលវិញ្ញាណទៅហើយត្រឡប់មកបែនវិញគេនិយាយថាគេមិនដែលចាត់ទុកមិត្តរួមថ្នាក់ជាមិត្តភក្តិឡើយសូជីគិតថាគេជាសិស្សអាក្រក់បំផុតនៅក្នុងថ្នាក់ A សូជីត្រៀមនឹងប្រើក្បាច់ពិសេសរបស់គេប៉ុន្តែបែនបានបង្កកជើងរបស់សូជីហើយបានប្រើច្បាក់ហ៊ុំព័ទ្ធគេរួចបានបោកគេទៅនឹងថ្មដដែលៗជាច្រើនដងបានក្រវែងគេចេញប៉ុន្តែសូជីនៅតែក្រោកឈររួចហើយបានប្រាប់គេថាគេនឹងមិនឈរចាញ់មនុស្សដែលបោះបង់ក្រុមខ្លួនឯងចោលនោះទេភ្លាមភ្លាមនោះទូរស័ព្ទគេត្រូវបានរលត់ដោយសារតែហ៊ុំព័ទ្ធនិងធាតុត្រជាក់ខ្លាំងពេកគេចាប់ផ្ដើមត្រូវតកហ៊ុំព័ទ្ធបែនបានគិតថាអ្វីៗគ្រប់យ៉ាងនឹងឆប់សពគ្រប់ហើយគេបានបង្កើតដុំតកកយៈមួយដើម្បីសង្កត់កំទេចសូជីខណៈពេលនោះសូជីចិត្តត្រូវបានតកសង្កត់ឲ្យស្លាប់ស្រាប់តែណារុហ៊ីកូបានមកដល់ដើម្បីជួយសង្គ្រោះគេគេសុំទោសដែលមកយឺតព្រោះត្រូវចំណាយពេលសម្រួលអារម្មណ៍ដោយសារតែគេមិននឹកស្មានថាបែននឹងក្លាយជាគណៈនៃខ្មោចនោះទេបែនបានប្រើស្លាបគេសម្រាប់ការវាយប្រហារប៉ុន្តែរបាំងការពាររបស់ណារុហ៊ីកូបានទប់ស្កាត់ជាប់គេបានប្រាប់សូជីថាពួកគេនឹងមិនកស្លាប់នៅក្នុងរបាំងការពារនេះនោះទេដូច្នេះសូជីគួរតែប្រើឱកាសនេះដើម្បីកម្ដៅទូរស័ព្ទឡើងវិញសូជីបានអរគុណណារុហ៊ីកូប៉ុន្តែគេបានបារម្ភព្រោះណារុហ៊ីកូត្រូវផ្ដោតអារម្មណ៍ខ្លាំងទៅលើរបាំងការពាររបស់គេណារុហ៊ីកូចាប់ផ្ដើមភ័យខ្លាចថាខ្លួនអាចនឹងបរាជ័យចំពោះរឿងនេះដូច្នេះគេបានបង្កើនកម្រិតសំឡេងតន្ត្រីដើម្បីធ្វើឲ្យអារម្មណ៍របស់គេកាន់តែមូលនៅក្នុងអតីតកាលណារុហ៊ីកូបានខ្ទប់ត្រចៀកមើលឪពុកម្ដាយរបស់ពួកគេឆ្លោះគ្នាហើយគេខ្លាចយ៉ាងខ្លាំងគេបានជួបនឹងតន្ត្រីករម្នាក់ដែលរស់នៅជិតខាងតន្ត្រីករនោះឮឪពុកម្ដាយរបស់គេឆ្លោះគ្នាក៏បានឲ្យ iPod មួយទៅគេដើម្បីជួយសម្រួលអារម្មណ៍ឲ្យបានធូរស្រាលជាងមុនណារុហ៊ីកូបានប្រើវាដើម្បីបិទសំឡេងពីខាងក្រៅប៉ុន្តែថ្ងៃមួយអ៊ីសាគីបានជួបសួរសុខទុក្ខគេហើយបានឃើញថាឪពុកម្ដាយរបស់ណារុហ៊ីកូកំពុងតែជួបគ្រោះថ្នាក់ពួកគេបានអង្វរឲ្យគាត់ជួយព្រោះមានកម្លាំងដែលមើលមិនឃើញបានរុញពួកគេផ្ទប់ទៅនឹងជញ្ជាំងលោកគ្រូអ៊ីសាគីដឹងថាណារុហ៊ីកូបានដាស់ឲ្យភ្ញាក់នៅថាមពលពិសេសរបស់គេរួចហើយអ្នកគ្រូកាគីកូបានសួរលោកគ្រូអ៊ីសាគីថាតើមានឧបករណ៍ដើម្បីផ្ដាច់ថាមពលវិញ្ញាណដែរឬទេប៉ុន្តែលោកគ្រូឆ្លើយថាគ្មាននោះទេហើយលោកគ្រូដឹងថាណារុហ៊ីកូកំពុងតែស្ថិតនៅក្នុងស្ថានភាពអាក្រក់បំផុតព្រោះម្ដាយឪពុករបស់គេមិនបានយកចិត្តទុកដាក់ចំពោះគេនោះទេលោកគ្រូអាចដើរកាត់របាំងការពារនោះចូលទៅបានហើយបានដោះកាសរបស់ណារុហ៊ីកូចេញរួចបានប្រាប់គេថាឥឡូវនេះគេមានសុវត្ថិភាពហើយឪពុកម្ដាយបែរជាស្ដីបន្ទោសកូនខ្លួនឯងទៅវិញប៉ុន្តែលោកគ្រូអ៊ីសាគីបានសម្លឹងទៅមុខគេដោយកំហឹង។ ហើយគាត់បានសម្រេចយកគេមកចិញ្ចឹមលោកគ្រូបានក្លាយជាឪពុកធម៌និងបានបង្រៀនឲ្យគេបានប្រើធម៌ពលពិសេសប៉ុន្តែគេនៅតែខ្លាចសម្លេងខ្លាំងៗដដែលដូច្នេះលោកគ្រូអ៊ីសាគីបានឲ្យឱកាសថ្មីមួយទៅដល់គេគេបានសម្រេចចិត្តចូលរៀនក្នុងសាលាទោះបីជាគេជាមនុស្សកំសាកប៉ុន្តែគេនៅតែចង់ក្លាយជាគ្រូកម្ចាត់វិញ្ញាណដើម្បីឲ្យលោកគ្រូមានមោទនភាពចំពោះគេត្រឡប់មកពេលបច្ចុប្បន្នវិញណារ៉ូហ៊ីកូងក់ក្បាលតាមតន្ត្រីហើយរបាំងការពាររបស់គេកាន់តែរឹងមាំទូរស័ព្ទរបស់ស៊ូជីបានដំណើរការឡើងវិញហើយគេក៏បានស្ទុះចេញទៅជាមួយនឹងណារ៉ូហ៊ីកូប៉ុន្តែយើងឃើញថាគេចិត្តអស់ថាមពលវិញ្ញាណទៅហើយណារ៉ូហ៊ីកូបានរុញគេទៅរកបែនហើយសូជីបានវាយសម្រុកអស់ពីសមត្ថភាពបណ្ដាលឲ្យខ្លួនប្រាណរបស់បែនបែកខ្ទេចខ្ទីប៉ុន្តែវាគ្រាន់តែជារូបភាពក្លែងក្លាយប៉ុណ្ណោះបែនបានវាយបកមកវិញចំពេលដែលសូជីគ្មានការប្រុងប្រយ័ត្នប៉ុន្តែទឹកស្អិតរបស់គីអូមីបានជួយការពារគេហើយសិស្សផ្សេងទៀតក៏បានចូលរួមប្រយុទ្ធផងដែរគូរូពន្យល់ថាពួកគេទទួលបានធម៌ពលវិញ្ញាណមកវិញដោយសារតែការប្រើក្បាច់សណ្ដំរបស់គីរីដើម្បីជួយឲ្យគេបានសម្រាករយៈពេល10នាទីបែនបានប្រើស្លាបរបស់គេដើម្បីបញ្ចេញទឹកកកមកម្ដងទៀតប៉ុន្តែណារូហ៊ីកូអាចទប់ជាប់វ៉ាការីបានសារភាពថាថ្នាក់របស់គេចាញ់ហើយនិងបានស្នើសុំឲ្យថ្នាក់ B ជួយកម្ចាត់បែនដូច្នេះពួកគេទាំងអស់គ្នាត្រៀមវាយលុកអាដាបានកោះហៅសត្វចម្លែករបស់គេហើយអ៊ីរូបានចម្លងក្បាច់តាមខណៈពេលនោះគូរូបានប្រាប់សូជីឲ្យរក្សាធម៌ពលដើម្បីដាត់បែននៅពេលដែលពួកគេមានឱកាសសូរូជីបានផ្ដល់កម្ដៅឲ្យគេខណៈពេលដែលពួកគេកំពុងជិះលើសត្វចម្លែកថែនឌីកុងយើងឃើញថាគូរូនិងវ៉ាការីកំពុងតែជិះលើសត្វចម្លែកដែលអ៊ីរូបានកោះហៅប៉ុន្តែបែនច្រមុះថាការសម្លាប់ពួកគេមើលទៅគួរឲ្យអាណិតណាស់គេបាញ់ស្លាបរបស់គេមកម្ដងទៀតដូច្នេះសត្វចម្លែកទាំងពីរនោះក៏បានគេចចេញហើយគីអូមីកំពុងតែតម្រង់គោលដៅប៉ុន្តែនាងរកឱកាសបាញ់មិនទាន់បានគូរូបានស្ទុះទៅរកបែនហើយបែនបានបាញ់ស្លាបនោះមកលើគេប៉ុន្តែគូរូអាចជន់ទៅលើមុខដៅរបស់វ៉ាការីដើម្បីលោតទៅលើម្ដងទៀតពួកគេវាយប្រហារបែនទាំងសងខាងហើយកំទេចស្លាបម្ខាងរបស់គេដែលបណ្ដាលឲ្យគេខឹងយ៉ាងខ្លាំងវ៉ាការីនិយាយថាគេតែងតែចូលចិត្តបែនព្រោះមានសមត្ថភាពនិងស្អាតប៉ុន្តែបែនបានវាយគ្រប់គ្នាឲ្យខ្ទាតចេញហើយបានប្រាប់វ៉ាការីថាគេគួរតែយល់ពីសិល្បៈរបស់គេគូរូនិងវ៉ាការីត្រៀមវាបន្តប៉ុន្តែសត្វចម្លែក Cyber របស់គេបានរលត់បាត់ព្រោះអ៊ីរូបានអស់ធម៌ពលវិញ្ញាណហើយពួកគេបានធ្លាក់មកដល់ដីរំពេចនោះសូរ៉ូជីបានលោតទៅរកបែនហើយប្រាប់ថាគេស្អប់ចរិតរបស់បែនណាស់គេចាប់ផ្ដើមដាត់ស្លាបរបស់បែនដូច្នេះបែនបានប្រើវាដើម្បីចាក់លើគេប៉ុន្តែសូរ៉ូជីបែរជាសប្បាយចិត្តនឹងការឈឺចាប់ហើយបានបង្កើនកម្លាំងភ្លើងថែមទៀតស្លាបរបស់បែនបានរលាយអស់ហើយសូរ៉ូជីបានប្រាប់គេឲ្យចុះនរកទៅសូជីបានបញ្ចេញភ្លើងហើយគីអូមីគិតថាវាលឿនពេកព្រោះតែនាងមិនទាន់ចាប់បែនជាប់នៅឡើយប៉ុន្តែគូរូបានប្រាប់គេឲ្យធ្វើចុះគេស្ទុះចូលទៅវាយប្រហារជាមួយនឹងដៃដែលមានភ្លើងឆេះយ៉ាងសន្ធោសន្ធៅប៉ុន្តែបែនបានគេចផុតហើយសូជីបានចាប់ផ្ដើមកកខ្លួនឯងទៅវិញព្រោះគេបានធ្វើឲ្យខុសបច្ចេកទេសរូបសំណាកយក្សមួយស្រាប់តែចាប់ផ្ដើមមានចលនាបែនបានគិតថាវាមានជីវិតប៉ុន្តែគ្រប់គ្នាដឹងថាហ៊ីអូរីកំពុងតែបញ្ជាវាយើងដឹងថានាងអាចបញ្ជាវាបានព្រោះតែវាមានរូបដូចជាមនុស្សនាងបានប្រើធម៌ពលវិញ្ញាណចុងក្រោយដើម្បីធ្វើឲ្យវាវាយប្រហារប៉ុន្តែវាក៏ខ្ទេចទៅវិញពីព្រោះតែទឹកកមិនអាចធ្វើចលនាតាមអ្វីដែលនាងចង់បានបែនមិនជឿទេថាស្នាដៃឯករបស់គេត្រូវបានបំផ្លាញខណៈពេលដែលគេកំពុងតែភ្លេចខ្លួនគីអូមីក៏បានចាប់គេជាប់ហើយសូជីបានហោះទៅរកគេដែលបានប្រាប់គេថាគេចាញ់ព្រោះតែគេបោះបង់មិត្តភ័ក្តិរបស់ខ្លួនឯងសូជីបានវាយសម្រុកទៅលើបែនជាបន្តបន្ទាប់គេដឹងថាបែនមិនទាន់រលាយបាត់នៅឡើយនោះទេប៉ុន្តែដោយសារតែចិត្តសន្លប់គេក៏បានឈប់បញ្ចេញភ្លើងគេបានចុះចតទៅលើទឹកស្អិតរបស់គីអូមីហើយគូរូប្រាប់ថាកុំឲ្យគេបារម្ភអំពីបែនអីព្រោះគេចិត្តដល់ទីបញ្ចប់ហើយវ៉ាការីសួរអំពីខេគេក៏បានប្រាប់ថាខេសន្យានឹងផ្ដល់រង្វាន់ឲ្យគេប៉ុន្តែរំពេចនោះគេត្រូវបានហុំព័ទ្ធដោយភ្លើងពណ៌ខៀវគេស្មានតែខេផ្ដល់ធម៌ពលឲ្យគេប៉ុន្តែតាមពិតទីបញ្ចប់របស់គេបានមកដល់ហើយព្រោះខេបានសម្រេចចិត្តកម្ចាត់គេចោលវ៉ាការីកាប់គេមួយដាវហើយបានពន្យល់គេថាគ្មាននរណាម្នាក់អាចនឹងនៅចាំគេទៀតនោះទេព្រោះបណ្ដាញសង្គមរបស់គេនឹងត្រូវបានលុបចោលជារៀងរហូតអេដាបាននិយាយថាគេនៅតែមានរូបភាពបែននៅក្នុងទូរស័ព្ទហើយនឹងរំលឹកការចងចាំជានិច្ចព្រោះគេគឺជាផ្នែកមួយនៃថ្នាក់រៀនរបស់គេនៅក្នុងដង្ហើមចុងក្រោយរបស់បែនគេបាននឹកឃើញពេលវេលាល្អៗជាមួយមិត្តរួមថ្នាក់គេក៏បានប្រាប់ពួកគេអំពីគោលដៅរបស់ខេក្នុងការបង្កើតទឹកដីគណនីខ្មោចហើយបានសុំទោសដែលបានក្បត់ពួកគេអេដាបានចាប់ផ្ដើមយំប៉ុន្តែវ៉ាការីប្រាប់ឲ្យគេរឹងមាំឡើងពួកគេបានបំពេញតួនាទីជាគ្រូកម្ចាត់វិញ្ញាណបានយ៉ាងល្អបំផុតបន្ទាប់ពីការប្រយុទ្ធចប់លោកគ្រូណាន់សូនិងលោកគ្រូអ៊ីសាគីបានមកដល់ជាមួយនឹងឧទ្ធម្ភាគចក្រមួយហើយបានលើកសរសើរចំពោះសិស្សទាំងអស់គ្នា នៅពេលត្រឡប់មកដល់សាលាវិញគ្រប់គ្នាបានទទួលការស្វាគមន៍យ៉ាងកក់ក្ដៅលោកគ្រូអ៊ីសាគីពន្យល់ថាពួកគេតែងតែធ្វើពិធីជប់លៀងមួយនៅពេលដែលមានគ្រូកំចាត់បិសាចបានពលីនៅក្នុងភារកិច្ចដើម្បីផ្ដល់ជាកិត្តិយសដល់អ្នកដែលបានពលីទៅលោកគ្រូណាន់សូបានទៅរកស៊ូជីហើយបានប្រាប់គេថាគាត់គឺជាមេដឹកនាំក្រុមដែលចង់កម្ចាត់សូជីប៉ុន្តែគាត់ទទួលស្គាល់ថាគាត់បានយល់ច្រឡំជាមួយនឹងគេដូច្នេះពួកគេក៏សុំទោសដែលមិនបានធ្វើល្អចំពោះគេលោកគ្រូណាន់សូបានឃើញវ៉ាការីយំហើយក៏បានលើកទឹកចិត្តគេហើយគ្រប់គ្នាបានរីករាយនឹងពិធីជប់លៀងជាមួយគ្នាយើងក៏លេចមកមើលខេខេបាននិយាយថាគេបានសោកស្ដាយដែលបែនមិនបានទៅដល់កម្រិតទឹកសន្យាប៉ុន្តែគេសប្បាយចិត្តដែលឃើញសូជីខ្លាំងជាងមុនគេប្រាប់ការ៉ែនថាប្រទេសថ្មីរបស់ពួកគេនឹងត្រូវបង្កើតឡើងក្នុងពេលឆាប់ៗនេះសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះមកដល់ទីបញ្ចប់ហើយសូមកុំភ្លេចជួយចុច Subscribe ឲ្យ admin ម្នាក់មួយផងណាអរគុណទាំងអស់គ្នាជម្រាបលាbye bye.